តេស្តរកជាចេតីមត្រៃនៅក្នុងសេចក្តីថ្លែងការណ៍រួមដែលបានចេញផ្សាយកាលបញ្ចប់ថ្ងៃប្រហស្សសប្តាហ៍នេះក្រមរដ្ឋមន្ត្រីកាលបរទេសអាស៊ានបានលើកឡើងជាថ្មីពីពីភាពចាំបាច់នៃផែនការសន្តិភាពទាំង5ចំណុចសម្រាប់វិបត្តិនៅមីឈិនម៉ានេះបានតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP ក្រមរដ្ឋមន្ត្រីការបរទេសនៃបណ្ដាប្រទេសជាសមាជិកអាស៊ានបានអះអាងឡើងវិញសារជាថ្មីពីគោលជំហររបស់ខ្លួនថាផែនការសន្តិភាព5ចំណុចនៅតែជាគោលការណ៍ចម្បងក្នុងការដោះស្រាយវិបត្តិនយោបាយដែលកំពុងកើតឡើងនៅក្នុងប្រទេសមីយ៉ាន់ម៉ានេះបាទតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃសុក្រទី14ខែកក្កដាឆ្នាំ2023នៅក្នុងសេចក្តីថ្លែងការណ៍រួមមួយចេញផ្សាយកាលពីយប់ថ្ងៃព្រហស្បតិ៍នេះក្រុមប្រមុខការទូតអាស៊ានក៏បានថ្កោលទោសផងដែរចំពោះ ពើហង្សាដែលនៅតែបន្តកាត់មាននៅមីយ៉ាន់ម៉ាក្នុងនោះមានដូចជាការពីប្រហាតាមផ្លូវអាកាសការបាញ់ប្លង់កំភ្លើងធំនិងការបំភ្លេចបំផ្លាញហេដ្ឋារចនាសម្ព័ន្ធសាធារណៈសេចក្តីថ្លែងការណ៍រួមដល់ដាលនេះបានគូបញ្ជាក់យ៉ាងដូចនេះថាក្រមរដ្ឋមន្ត្រីការបរិទេសបានចម្រាញ់ឯកក្រុមពាគីពពន់ចូលរួមធ្វើសកម្មភាពជាក់ស្តែងដើម្បីបញ្ឈប់ជាបន្ទាន់នៅអំពើហង្សាគ្រប់តម្រងទាំងអស់ ក្រុមតង្កល់ទោះរលសកម្មភាពដែលនាំឲ្យអង្គហឹង្សាកាន់ឡើងក្រមរដ្ឋមន្ត្រីការបរទេសអាស៊ានក៏បានដឹកឡើងផងដែរពីភាពចំបាច់ក្នុងការបង្កើតបរិយាកាសអំណោយផលសម្រាប់កិច្ចការបដាល់ចំណុយមនុស្សធម៌និងការរៀបចំកិច្ចសន្តិនិនធនៈជាតិប្រកបដោយបរិយាប័នក៏បញ្ជាក់ថាមីយ៉ាន់ម៉ាដែលជាសមាជិកអាស៊ានមួយផងនោះបានធ្លាក់ក្នុងភាពចលាចលនេះអង្គហឹង្សាចាប់តាំងពីឆ្នាំ2021មកម្លេះហើយអាស៊ានក៏បានដាក់ចេញផែនការសន្តិភាព5ចំណុចផងដែរក្នុងនោះរួមមានទាំងការស្នើឲ្យ ជុំភ្លិមរលអំពើហឹង្សាក្របតំរងនិងរៀបចំកិច្ចសន្យាប្រកបដោយលក្ខណៈស្ថាបនិករវាងភាគីពាក់ព័ន្ធជាដំដើម្បីដោះស្រាយបាត់បញ្ចប់ជំនួសសពថ្ងៃតែមិនទាន់ទទួលបានផលអ្វីនោះឡើយ